ក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញបងប្អូនអរគ្នាពីរបៀប scan ឯកសារតាមរយៈទូរស័ព្ទដៃ iPhone ដោយមិនចាំបាច់ប្រើ app ជំនួយពីខាងក្រៅអញ្ចឹងវីដេអូមុនខ្ញុំបានបង្ហាញបងប្អូនពីរបៀបប្រើកម្មវិធីមួយគឺឈ្មោះថា document scanner ដែលយើងប្រើកម្មវិធីហ្នឹងដើម្បី scan ឯកសារទៅវាចាប់ស្អាតអញ្ចឹងណាប៉ុន្តែក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកនរគ្នាពីរបៀប scan ឯកសារតាមរយៈទូរស័ព្ទដៃ iPhone ដោយមិនចាំបាច់ប្រើ app ពីខាងក្រៅទេយើងប្រើ app នៅក្នុងទូរស័ព្ទដៃ iPhone តែម្ដងតោះអញ្ចឹងយើងចូលទៅធ្វើទាំងអស់គ្នាទីមួយអ្នកនរគ្នាចូលមកកាន់ Note នេះមកតទៅទៀតអ្នកនរគ្នាចុចចូលពាក្យថានេះសញ្ញានេះតទៅទៀតអ្នកនរគ្នាចុចយក attach នេះមកហើយចុច scan document តទៅទៀតយើងធ្វើការ scan បន្តមកទៀតអ្នកនរគ្នាចុច text នេះមកហើយ text នេះមក text នេះមកបាទនេះឯកសារយើងបានហើយអញ្ចឹងអ្នកនរគ្នាអាច save អីបានហើយណានេះទៅលើនេះអ្នក save to file ទៅចង់ save ទៅ download ក៏បានចុច save មកអញ្ចឹងបានហើយគឺយើងមកថតទៅឃើញច្បាស់បងប្អូនឃើញហើយចាប់ទិន្នន័យហ្នឹងវាមិនចាំបាច់ប្រើកម្មវិធីពីខាងក្រៅក៏បានដែរអញ្ចឹងវីដេអូនេះមានតែប៉ុណ្្នឹងខ្ញុំបង្ហាញដល់អ្នកនរគ្នាអរគុណច្រើនជម្រាបលា